នៅលើលោកនេះមានរឿងជាច្រើនដែលយើងមិនអាចដឹងមុនជាពិសេសគឺរឿងនិស្ស័យនិស្ស័យបាននាំមនុស្សម្នាក់ឲ្យជួបមនុស្សម្នាក់ទៀតប៉ុន្តែជួបក្នុងទំនាក់ទំនងដែលមិនច្បាស់លាស់ជាស្នេហាឬត្រឹមជាមិត្តវាជាសំណួរដែលពិបាកនឹងស្វែងរកចម្លើយចំពោះទំនាក់ទំនងបែបនេះគេតែងតែនិយាយថាមិត្តភាពអាចបង្កើតជាស្នេហាប៉ុន្តែការពិតមិនមែនសុទ្ធតែអាចកើតឡើងចំពោះមនុស្សគ្រប់គ្នានោះទេខ្ញុំឈ្មោះ D ប៉ុន្តែគ្រប់គ្នាតែងហៅខ្ញុំថា T Single តែចិត្តស្មោះជាមនុស្សដែលពោពេញទៅដោយមនោសញ្ចេតនាប៉ុន្តែប្រហែលជាគ្មាននរណាដឹងទេថាខ្ញុំជួបរឿងខកចិត្តច្រើនប៉ុណ្ណាអាចមានតែសមុទ្រប៉ុណ្ណោះដែលដឹងរឿងទាំងអស់នេះតែមិនអីទេខ្ញុំសូមទៅហើយថាមិនត្រូវខ្ញុំអាចនឹងជួបគូក្នុងពេលឆាប់ៗនេះក៏ថាបានដាក់ម៉ោងរស់ហើយតាមិនក៏អត់លឺរស់សោះអញ្ចឹងអុយណែអូអរគុណឈប់សិនបងអត់ទុកបងខ្ញុំមកសម្ភារការងារជូនមកបាត់បងអរគុណច្រើនយេសអេឈប់សិនបាត់បងមានការអីដែរបងចូលធ្វើការថ្ងៃនឹងម៉ោងទៅព្រោះកំពុងខ្វះបុគ្គលិកដែរធ្វើការឲ្យបានល្អណាបាទបងអរគុណច្រើនបងអរគុណតម្លៃហ៎កន្លែងអញ្ចឹងណាសមនឹងពួកយើងណាស់នាងអូយទៅទូឲ្យធំហ៎ណែធំអញ្ចឹងណាមកមើលមកភូមិហ្មងភូមិអីអូយស្អាតអូណែគេមានរបៀបតុកធ្វើការមានរបៀបអីគេណែណែណែមើលសាឡុងនោះធំសាឡុងផ្ទះអញអត់មានផងហ្នឹងអូយផ្ទះអ្នកឯងបនជ្រុងហ្នឹងមានស្អីអូអូយមកទៅមើលខាងក្រៅអីវិញតោះតោះអឺបើកមើលបើកទៅលើពេកអញអត់ដឹងថាគេត្រូវបើកអាម៉េចទេនេះបើកមើលទៅហើយទៅហើយបើកមកម៉េចអូជាប់អញ្ចឹងអូយអីគេហ្នឹងអើយទៅលើបោះគេអូយអូយ
អូអូស្អាតណាស់សែមអើយនិខលអូយនិខលពស់អញចង់លោតអានេះអូយអូយនិខលស្អាតស្អាតស្អាតអានេះចាំមើលរូបថតផុសចេញទៅណាដឹងតែបានស្អាតស្អាតត្មងអូយម៉ែមកដើរលេងណាមិនមែនមកបន់សពទេណាអូយឯងធ្វើមុខអញ្ចឹងណាសេតដៅទៅពួកយើងដែរហើយណាដឹងស្អីទៅចូលទៅហូយសុបាយសុបាយមើលអឺសុបាយសុបាយមកកុំប្រាប់ថាដេវីតមកកំពុងសំដែងតាអូយដូចខ្មោចទល់តាមប្រាណអញ្ចឹងហូយតោះជាសុបាយសុបាយគ្នាយើងតោះកុំគិតច្រើនតោះសុបាយសុបាយមកអឺមកតោះអាឡូអឺទៅដល់លើហាញ់ចឹងបានហាញ់ចឹងមិនហើយអ្ហ៎មិនដែលដងទៅដល់ណាហើយនឹងអឺឯងសុខសប្បាយអត់នឹងអាសុខអត់តាហើយហាងកាហ្វេរបស់ឯងយ៉ាងម៉េចហើយឥឡូវនេះមានអីលក់ដាច់លក់ដាច់ជាងលើកមុនហើយឥឡូវប្រហែលជាយើងមានកម្រោងចង់ទៅរកបើកសាខានៅភ្នំពេញពេលនឹងប្រហែលជាយើងពឹងឯងឲ្យជួយយើងហើយហើយមិនហើយអ្ហ៎មិនក៏នៅសុខសុខមកធ្លាដល់កំពង់សោមអញ្ចឹងគ្នាមានរឿងតិចតួចហ្នឹងទោះតែមានរឿងបានមករយយើងហ្មងអើយមែនចឹងហ៎គ្នាខានជួបឯងយូរចង់មកជួបឯងផងហើយគេលោកបានជួបឯងឯងជួយប្រឹក្សាយើងបានខ្លះប្រឹក្សារឿងស្នេហាទៀតហើយហ៎នេះកុំប្រាប់ថារឿងស្នេហាទៀតហើយណាណែនិយាយឲ្យហើយណាឥឡូវកំដោះអ្នកសែតគិតលួយវិញអើយកុំលេងសើចមើលសង្សារគ្នាខឹងគ្នាហើយនាងមកកំពុងសោមនេះឥឡូវគ្នាកំពុងរោនាងហ្នឹងសង្សារទីម៉ានណាគ្នាមិនមែនលេងសើចទេគ្នាស្រឡាញ់នាងគ្នាអត់ចង់បាត់បង់នាងទេអត់អីចាំពេលរនាងឃើញចាំប្រាប់យើងមកអញ្ចឹងចាំយើងជួយតែអីដែលឯងត្រូវធ្វើឥឡូវហ្នឹងណាជំរុញអាកោសិកាសរសៃព្រៀនអីហ្នឹងបោះឯងចេញឲ្យអស់សិននៅព្រៀនក្បាលឯងស្អីហ៎ហៅបាទបងបាទដឹងហើយខ្ញុំទៅដល់ឥឡូវហើយបងអរគុណបងណាគេនឹងអូខាងអតាលទេមកហ្នឹងថាអាចចូលឆែកអ៊ីងបានហើយឥឡូវគ្នាទៅសិនហើយណាបើមានរឿងអីមិនអាចចាំគ្នាតែតងមកឯងតមុនទៅអញ្ចឹងយើងប្រហែលជានឹងអង្គុយលេងផ្លិតទៀតសិនចាំទៅតាមក្រោយហើយណាមួយចង់នៅស្រូបយកខ្យល់អាកាសបរិសុទ្ធផងថ្ងៃហ្នឹងទេសភាពស្អាតដើម្បីមានគណិតអីថ្មីថ្មីជួយដោះស្រាយបញ្ហាអ្នកសែតដូចឯងនេះដឹងណាទៅហើយណាអឺបាយហេតុអីអនកាញ់ចរិតសនចឹងប្រាប់ប្រមាណដងហើយបើខឹងអន់ចិត្តអីមិនក៏មិនព្រមប្រាប់មិនក៏ស្ងាត់បងតាមលួងអូនបងក៏ចេះហត់ដែរហត់អ្ហ៎មកពីហត់នឹងហើយបានខ្ញុំស្ងាត់ហើយមកពីហត់នឹងហើយបានខ្ញុំលេងនិយាយអីទាំងអត់ជល់
សុកសុកក៏ខឹងឬខ្លះតែជួយសុកក៏ខឹងសុកសុកយើងគិតថាខ្ញុំឈ្គួតរករឿងយ៉ាងអញ្ចឹងមែនហ៎បងមានអារម្មណ៍ថាបងតាមលោកអូនណារហូតដល់អូនបានចិត្តហើយខ្ញុំគិតថាយើងនិយាយគ្នាលេងចូលគ្នាទៀតហើយបើពិបាកពេកណាបែកគ្នាហ្មងទៅអញ្ចឹងរហូតឲ្យតែខឹងអើខ្ញុំអញ្ចឹងអាប្រុសមិនចេះលងអេសមត្ថជួយចាំម៉ាហើយជួយប្រាប់មនុស្សប្រុសនៅលើលោកទាំងអស់គ្នាផងថាបើអត់ចេះលងទេមិនបាច់ស្រឡាញ់មនុស្សស្រីទេព្រោះមនុស្សស្រីវាប្រកែខឹងប្រកែងល់អញ្ចឹងយល់អូអូសំតោសំតោអូណាស់ទីនឹងជិលផាត់ម្សៅទៅនោះខ្លះស៊ីមកអ្ហ៎ដាក់អានឹងតែបន្តិចតិចមកហើយស្មានឹងបបោអត់តមកដល់ទៀនអញសង្ស័យទយមហៅភ្នែកឆៃទៅដឹងនោះណៃជួយមើលមុខតិចមើលស្អាតអត់នោះម៉ាស្អាតតាតែមុខនៅសេះអត់ដែរក្បាលអាចឥឡូវហ្នឹងអូយហើយមុខនេះសង្ស័យយំហៅភ្នែកទៀតហើយនេះមុខនេះហើយតាតាតាទៅដល់កាដល់អីចឹងតាហុយអើសែម៉ាចាំមើលជប់ហ្នឹងយើងរកព្រោះព្រោះឲ្យបានឆិនឆិនមកយីខ្លួនមួយសោះប្រងយកតាណាហ្នឹងយកទុកស្អាតហើយបបោងត់ទៅឲ្យលឿនឡើងមកអូយដឹងស្អីទេបបោនៅផ្ទះក៏ធ្វើខ្លួនយូរមកដល់លេងក៏ធ្វើខ្លួនយូរទៀតអញអត់យល់សោះហ្មងនេះអណតានាងមិញណាព្រោះស្អាតច្រើនណាស់នៅមុខមិញហ្នឹងអូយអញនិយាយមែនអញគ្រាន់តែឃើញអញលខ្លាញ់ហ្មងល្អល្អមែនទៅទៅជំនុំទៅជំនុំណាអូខេអូយអញនិយាយមែនអញគ្រាន់តែឃើញអញចកអាយស្អីគេស្អាតណាស្អីគេស្អាតហ្មងណានោះអីណាអូយមិនដែរទៅឈៀតទៅឈៀតទៅមកស្ដាយយើងមកដល់ចាំការទៀតមកដឹងតែបាត់អញហើយចាំប្រុសស្អាតអើយសែមអូយអូយមកតឯងទេអូចៃដន់ពួកខ្ញុំសិតតែស្រីស្រីហើយអត់សូវស្គាល់ទីតាំងច្បាស់ខ្ញុំសុំឈាមមួយមកឈាមមួយឈាមមួយណាទុករាប់គ្នាអូយខ្ញុំមកឈ្មោះសែមអូយខ្ញុំឈ្មោះនីខលចាយើងអ្ហ៎ព្រេមនអូយខ្ជុំសឡាប់ឈ្មោះនាងខ្ជុំដូចមុខអៀនណាអូយ my god អូយនេះជាមិត្តភក្តិខ្ញុំសួស្តីអូយស្អាតស្អាតម៉េចខ្ញុំនីខលខ្ញុំសែមម៉េចអូយមកតាពីអ្នកទេអូនឹងហើយមកតាពីអ្នកមកតាពីអ្នកអញ្ចឹងភ័យមិនសុបាយទៅនោះតាផឹកនេះតុកខ្ញុំលេងសិនតាំងហើយបានគ្នាច្រើនបាយជុំគ្នាឈៀតទៀតមិនដែរបានគ្នាច្រើនតោះអូយម៉ាតោះតោះអូយម៉ាអូនម៉ាមកកន្លែងចែសុបាយណាកន្លែងចែសុបាយណាម៉ាអើទៅអង្គុយខាងនោះទៅនោះហើយអ្នកឯងគ្នាហៅពួកគាត់មកណាបានផឹកជុំគ្នាមែនតាខ្ញុំឈ្មោះទីមកមកមកលើកស្រាឈាមមកសបាយសបាយមកអើគាត់ច្រើនពេកដាច់លើកដាច់តែពើមីកប់សេរីអូយម៉ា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 អីអូយ
អឺចាអរគុណពូអូនឯងណាមកផឹកជាមួយចាអូយថ្ងៃនេះសប្បាយខ្លាំងហ្មងនេះអូយអូយគេកែស្អីគេណាអូយអញចង់អោអឺអូយអឺខ្ញុំសុំទៅបន្ទប់ទឹកមួយសិនអូចាឯងជូនទៅមកមកឲ្យលឿនមកជូនទៅអីម៉ាម៉ាមើលទឹកឆាចែកជូនទៅដាតាអូនមើលមិត្តភក្តិខ្ញុំផងខ្ញុំទៅបន្ទប់ទឹកតែខ្លាំងមើលយំអូនជាអោមរត់អូរកទៅត្រូវកោបងយូណេះបានហើយកុំផឹកច្រើនពេកមើលគេទុកឲ្យផឹកកំសាន្តឲ្យវាសប្បាយមិនផឹកមកងូតទីណាធុញណាម៉េចបានមនុស្សប្រុសសិតតែអញ្ចឹងរួមទាំងអ្នកឯងដែរមែនហាខ្ញុំចង់មើលថ្ងៃលិចមិនក៏ពួកគេទៅបន្ទប់ទឹកស្នេហ៍យូរម្លេះមកមកកើតឡើងពេលស្រវឹងក្តីសំខាន់នាងឲ្យខ្ញុំទាំងអង្គឲ្យក្រុមកាយវិញកាឲ្យក្រុមស្នាមញញឹមក្រុមអ្វីដែលខ្ញុំរំពឹងថ្លៃជាតាចាំមានដឹងអត់ថាថៃបានខ្ញុំចង់មើលថ្ងៃលិចថៃបានខ្ញុំចង់ស្ដាប់សម្លេងទឹកសមុទ្រអត់ហាត់អីគេធ្លាប់សន្យាថាគេនាំខ្ញុំមកមើលថ្ងៃលិចជាមួយគ្នានាំខ្ញុំមកស្ដាប់សម្លេងទឹកសមុទ្រជាមួយគ្នាតែចុងក្រោយចង់ក្អួយយំមកយំឲ្យអស់មកយំហើយស្វាងហើយវាបានធូរហើយយើងត្រូវតែចាំថាស្លាញ់ខ្លាំងជួយចាប់ក៏ខ្លាំងស្លាញ់ខ្លាំងបានឆ្លោះព្រោះតែស្លាញ់ណាបានខ្ញុំខឹងហើយមានរឿងអីខឹងគ្នាមិនមិននិយាយរកគ្នាទៅមិនមិនសាកនិយាយជាមួយគ្នាអើនិយាយអ្ហ៎ចាំបាច់និយាយដែរអត់ចេះគិតខ្លួនឯងទេហត់នឹងតាមលួងហត់ដល់ចុះកាលពីមុនណោះមិនតាមលួងបានបើលួងតែបន្តិចទេខ្ញុំក៏អាលាយខឹងបាត់ដែរតែមកពីគេខ្លាំងដាក់ខ្ញុំមុនទេមានរឿងអីអេ Hello Hello មកតាំងការហាមកតាំងការមកនេះយូរហើយមិនមកនឹងម្នាក់អញចឹង
ខ្ញុំមកម្នាក់ឯងឡើងធ្លាប់ហើយចុះយើងហ៎ពួកម៉ាក់ខ្ញុំដែលទៅថតរូបអស់ហើយហើយក៏ប្រហែលជាតើអត់តែអត់ដែរមើលតើអូមើលតើដូចចូលចិត្តនឹងដល់ហើយចូលចិត្តវា fresh ជួយរំសាយអារម្មណ៍ពេលណាពិបាកចិត្តមកទៅនឹងធូរហើយមានរឿងអីបាក់ចិត្តមែនប្រាប់ខ្ញុំបានអត់ចុះអោះសុំទោសសុំទោសអត់ប្រាប់ក៏អត់អីដែរសុំទោសមានអីរឿងពិបាកចិត្តណាវានៅក្នុងខួរក្បាលខ្ញុំអត់បានយូរទេចុះយើងហ៎កាប់ទៅខ្ញុំក៏មានរឿងបាក់ចិត្តដែរខ្ញុំក៏មានរឿងឈឺចាប់បំផុតក៏កំពុងព្យាយាមបំផ្លិចកុំឈឺចាប់អីយូរពេកឈឺចាប់មកផ្លែតណាក៏ប្រសាជាងឈឺចាប់ពេលយូរដែរស៊ូស៊ូណាបន្តិចទៀតខំប្រឹងទៅស្នាមញញឹមនឹងមកវិញបាត់ម៉ែកូនចេញពីធ្វើការហើយម៉ែអត់អីទេម៉ែរត់ថ្ងៃមកហូបឆ្ងាញ់ឆ្ងាញ់ណាស់ម៉ែលុយក៏សន្សំទៀតមិនបាច់បារម្ភទេម៉ែតែឥឡូវហ្នឹងប៉ណ្ណឹងសិនហើយម៉ែព្រោះថាកូនប្រញាប់ប្រញាំអីទើបតែចេញពីធ្វើការផងសុខសប្បាយណាស់ម៉ែបងនិយាយថាឃើញអាទីនៅនឹងអត់គាត់ចេញទៅបាត់តាំងពីថ្ងៃហ៎ហើយខំជិះម៉ូតូមកយកវាដើរលេងយ៉ាប់មែនហើយមិនក៏ចេះតែនឹកឃើញគេអញ្ចឹងឬមួយក៏ខ្ញុំស្រឡាញ់គេមិនអាចទៅរួចទេលឿនពេកហើយមិនក៏ដេកអត់លក់អញ្ចឹងណាងាប់ងាប់ឡើងខកអូយស្អីគេប្រកាអូយហាម៉ោងទៅ7ហ្នឹងហ៎ម៉ោង2អូយដល់អាយនេះចេញសិនធ្វើអីអញហ្នឹងអឺមកល្មមណែជួយមើលយើងបន្តិចមើលគួរតែពាក់អាយនេះឬមួយក៏ពាក់អាយនេះអត់ការទេដល់ចេញចឹងទៅដូចអ៊ំអត់ស្អាតទេមកយកតែធ្វើខ្លួនឯងចឹងអត់ស្អាតទេយីកាក់ខ្លិចកាក់ខ្លាក់លោចុះលោឡើងចង់ដប់ឈុតហើយនេះឡើងមកព្រឹកហើយណែណែនាងបងអាបើថាប្របាក់ណាស់ហ៎តែទាំងអស់ត្មងទៅមែនតើអញឃើញវាលោឈុតតាំងពីព្រឹងមកអញឃ្លានបាយណាស់មើលសាក់នេះមើលអើសអើមិនដែរ Good ណែថ្ងៃហ្នឹងអ្នកអញកាត់អីងើបមកលោកក៏អាចទាំងផឹកអញ្ចឹងថ្ងៃហ្នឹងគេមានណាត់យាយមានណាត់បោះគេអីយាយហើយទៅមកអស់បានទៀតណែណាគេអឺម្នាក់ផងមួយមកចាស់ហាងកាហ្វេហ៎យាយតើមិនជួបគ្នាម្ដងពីរដងហ្នឹងអឺ
ូនហើយនឹងបងអង្គុយសេះសងគ្នានៅក្រុងពលឺចាំអញ្ចឹងស្រីស្អាតបើសិនមានអូននៅក្បែរប្រាំចាំអត់ប្រយ័ត្នត្រូវជាសង្សារបងអង្គុយជាវងក៏នៅស្រង់អង្គចាចាប់ពលឺមកវិញហើយសង្ស្រមបងប្រងបងជួយប្រាប់អូនថាបងដឹកអូននឹងក្រុងវើអតាមពិតណាមែនខ្ញុំមានរឿងមួយចង់សារភាពប្រាប់យើងរឿងអីគេថ្ងៃមុនអ្នកទាត់កំប៉ុងត្រូវក្បាលយើងត្រូវក្បាលខ្ញុំខ្ញុំតាមែនណាអឺយោខ្ញុំខំតែជេថាម៉េចពេលនឹងខ្ញុំជេថាថាម៉េចពេលនឹងខ្ញុំជេថាប្រាប់មកប្រាប់ឲ្យលឿនអត់ទេអត់ប្រាប់ទេប្រាប់មកអត់ទេប្រាប់អត់អត់ទេប្រាប់មកណូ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 អត់ប្រាប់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 អត់អត់អត់អូយប្រាប់អត់ប្រាប់អូយខ្ញុំមួយខឹងឯណាប្រាប់មកខឹងមែនណាហេហេខឹងមែនណាខឹងសែមអាយ៉ាងណាប្រាប់ហើយថាកលើភ្នែកបន្ថយបន្តិចកម្ដៅរុំព្រះខ្លះពេកហើយកបេះមាត់ហ្នឹងកុំលៀបដិតពេកឈប់ក៏អញ្ចឹងដែរបើធ្វើខ្លួនអញ្ចឹងក្មេងវាមិនខ្លាចថាឲ្យគេមើលខ្លួនឯងឡើងវាលខ្នងឲ្យណានណៃអញ្ចឹងអាចគេរត់អញរហូតហ្មងអីអើជឿនេះហើយធុញណាស់អេបងប្រុសមើលទៅដូចភ័យមែនឡើងមកខ្ញុំជូនទៅអឺមិនអីទេឡើងមកខ្ញុំអត់គិតថ្លៃម៉ូតូទេចាត់ទុកថាមាននិស្ស័យដែលបានជួបខ្ញុំមកឡើងមកឡើងមកក៏បានដែរអោបចកេះផងអត់មួកផងអត់មានកូនសងគេទៅហើយមិនអីទេហើយគេនោះសង្ហាដល់ហើយអើយលងស្រឡាញ់គេហើយហើយមិនទេមិនទេអាយឈួតហើយអាដូអាដូបើគេស្រឡាញ់មនុស្សប្រុសមែនក៏មិនមែនជាអាយដែរមិនក៏សុកសុកនឹកដល់គេអញ្ចឹងអាក្មេងសង្ហាអាក្មេងក្បាលខូចវាលួចបេះដូងយើងតាំងពីពេលណាហ្នឹងហើយអាក្មេងចង្កូតចាំមើលអាយនឹងបាបមិនក៏សុកសុកមកលួចបេះដូងយើងអញ្ចឹងហើយអាក្មេងឈួតនេះធ្វើយ៉ាងម៉េចទៅនឹកឃើញតែវាអញ្ចឹងអ
bố bố. Ê. À, mà tao nạ kết chút mấy. Bà chẳng đứng như lăng máu. Tôi lên nhà nó. Phiếp sức xa. Mình ai bạp đi ạc này. Tiếng tổng khí rốt ngay. Mình chẳng không nấy bài em nà. Hai cô mình bà gót. Thảo vi cứ chi sài hà. Trầm mất thôm bà đa tai miên cái đấy sông. Tên sự phiếp thằng ngày đang xa ra nè. Ừ, mẹ anh ta. Ta. Mẹ đôi hộp liêng. Rộp liêng à? Ừ. À, anh chân, tớ với nhau anh chân. Ê, tớ với anh mẹ, tớ máu nâng. Mình thả mẹ rộp liêng ấy. Mẹ nà, nhóm cho chật liêng. Ồ. Ừ. Mẹ cho chật anh chân. Ở đây mẹ riêng ấy nè. Mẹ. Bên mẹ liêng, chỉ mà tớ hạt liêng. เราเหม็นแต่ยันนะเหม็นแต่ชัดมวยบังชัดให้กุยครัมดอมหนอตักเพลียงโอ้ยสวิตนะจำเพลินนะจำเต็กชมวิญญาณเลยให้จำหนึ่งให้เตรียมคลุนหายนะหายไอจังไอ้ลูกนิ่งเหมือนตะอ่อนหายนังบองอังกุยแซ่ซ้อมตรีในคร่องปนเลื้อจังอังจังเสียสะอาดบ่ซั่นเหมือนอ่อนนึกปลายปราจังอ่อนกระยานใครจะสงสารบองอังเลื้อจีวงแกได้สร้างอ่อมจาจากบนลูกมองไว้หาสันสร้างบองปรองบองชอบรับอ่อนทาบองนักอ่อนนึ่งครูรู้มันติดนะรู้มันติดคลั่งสวิตอ่อนจังอ่อนชอบไปชอบไปพนักบ้านนี่แนบบองออกคุณนะกัดกัดตายังประสับชกดนะจังบ้านตึกเพียงให้ตึกเพียงเอาให้เขาเตี้ยนกัดเต็มมนุษย์ไร้ประบาปกอบจัดนะเนี่ยจังตาบ้านจะแต่ชลุกนี้จะมุสังซาอ๋อจังจังเนี่ยจังทาขยมรอเรื่องเหรอแน่ยมเพียบไหมนาเกบ้านขยมทวดสังซาสำนางให้มันดังสำนางหรือกรรมทำไมนายจะจัดรูปตกตาติดอ๋อตกตาโดเรมอนช่วยจัดตั้งปิโต้จ้ะไม่บันช่วยจัดรูปโดเรมอนจังโดยซาตกตานั้นคือไปช่วยมนุษย์บานกรุบขณีในขนมหอบปาวีไอกรมีนได้จุบเจนจุบเจนมองให้น้ำมือตกตานั้นคือจะตกตาได้ปูปิ้งแต่ดอยก็ได้สลังช่วยจ้องโดยจัดโดเรมอนนะปลุกไอช่วยจ้องไอมนุษย์กรุบขณีมีนสนามันยิ้มThank you.
Ê, mau vô nơi. Mau vô ai? Ờ, vậy chẳng. Dục nâng dừng hai đôi tập tiết. À đâu? Ờ, cầm kết ấy chân. Dương khoan là trong ban khí chân ta. Nè, bà anh mình khí chân á. Anh cả hai mà bạn đây. Ô con mong đâu ấy, ngày nắng đã ba mà chui. Hi, oh, hello. Nick này là hàng mau tên nào, mình này chung này mà nuốt tràn sờ bay. Miền ấy lo ta, tai tai nhầm đường tuỳ tai, chẳng ngại miền ấy chờ này. Miền ấy tai sàn ta. Mà nước man thay dụng này, miền kia chờ bạn đang sao? Chẳng ở chiều muối. จมมวยจมมวยโอ้จ้าโอ้ชิบโอ้จมมวยมาจมมวยแม่เย้เย้เย้แม่จบนังบ่อาจสิบังอาจเอาแต่เตะให้นะทั้งอ้อគ្នាนั่งมองให้นาเกถ้าบ้านเตะเตะจ้าสังคมถ่ายจบนังจ้าให้นึ่งมือทายบ่าวๆให้บ้านละอ้อ Ôi, vậy lên nha. Chật tình chẳng cái bà canh ấy tới. Công bà canh này, lửa này. Vậy lên nha. Mà Khám mà cho Chờ muối. Chờ Đã khăn Ôi Trai Hai tên anh nâng Hai bình ảnh đi hả Hai cái tớ to mến Ôi Bố anh nâng nâng anh bắt tớ Chăm anh phong Mạch bắn thì anh của anh sẽ lành mê Hai mạch bắn bà rắm cho mê hả Bà ngày nào mùi á Tì anh hiện tới chào khá nhóm á Khá nhóm đừng khăn tì anh ở khăn lăng Khá nhóm kịch tha Khá nhóm cho chất tì anh hay Khiêm kịch thác Khiêm xa lãnh tỷ ai nhé Sẽ hà mùi Cát lãng bê sơ vấn Kể sông khăn Niên ôi khiêm tiếng ông Ôi khrum cai vinh ca Ôi khrum snam nhô nhân Khrum mơ vây đà khiêm rung bấng khai chia ca bật ខ្ញុំមិនមានរឿងអីកើតឡើងបានជាខ្ញុំនៅទីនេះអញ្ចឹងហ៎ហូមកធ្វើការបាត់ហើយអេគេវិញ
ងើបហើយអ្ហាភ្ញាក់ហើយចាំមកអ្នកនឹងទៅណាអស់ហើយអឺពួតនឹងពួតនឹងប្រហែលទៅក្លឹបអីតដឹងអាចបានមើលមកខ្ញុំអញ្ញឹមអញ្ចឹងហាអត់ដឹងយុបមិញនិយាយអីទៀតនិយាយអីចុះមិញខ្ញុំមាននិយាយអីខមមែនខ្ញុំគិតថាខ្ញុំចុះចិត្តទីឯងហ្នឹងអត់ទេខ្ញុំគិតថាខ្ញុំស្រឡាញ់ទីឯងហ្នឹងអូកុំប្រកាន់អ្នកស្វឹងអីអ្នកស្វឹងនិយាយតែអញ្ចឹងតែការពិតមួយនោះកើតឡើងពេលគេស្រវឹងការពិតអ្វីដែលខ្ញុំរំពឹងគឺស្រើនឹងឲ្យទេជូនប្រានគេក៏ប្រងទាំងបែដូចគេខ្ញុំតែពេលស្រវឹងអោយក្តីសង្ឃឹមខ្ញុំធ្វើអីឬក៏ចាក់រឹងមនុស្សស្រីអោយតែស្រវឹងគឺបែបនេះតើលោកខ្ញុំធ្វើអ្វីខុសទើបដាក់ទោសខ្ញុំបែបនេះពេលស្វាងស្រាស្នាមថាភ្នំប្រកលអ្នកផ្សេងក្តីសង្ឃឹមប្រែជាសោកងាកមិញអត់តន់ស្វាងទៀតហើយកាត់អីជប់មិញឯងឈលឈួរហាហូណៃពោះហែងគិតអីហ្នឹងគ្នាចង់និយាយថាជប់មិញគ្នាថ្លយមាត់សារភាពស្រឡាញ់ប្រាប់គេហាតែព្រឹកមិញគ្នាយកលេខដល់សាររួចហើយហើយថាសវឹងចេះតែនិយាយទៅតែមិនដឹងថាគេជឿអត់ហាហោតែគ្នាគិតថាគេជឿអូណាគេហ្នឹងដេវីតហាស្អីគេនេះអត់មានអីផ្ចាប់អើទេអើយមានអីភាពផ្អើលច្បាស់ជាឆាន់មកសុំត្រូវរកគ្នាឲ្យមែនអត់គ្នាគិតថាឯងគួរតែដោះស្រាយទៅកុំឲ្យនៅវល់អញ្ចឹងទៀតពួកយើងដល់អត់មានអីត្រូវនិយាយទៀតទេកុំខឹងច្រើនពេកមើលខឹងហ៎ខ្ញុំអត់មានខឹងយើងទៀតទេអញ្ចឹងអូនលើកលែងឲ្យបងហើយឯងយើងត្រូវចាំណាបើសិនជាខ្ញុំនៅខឹងបើន័យថាខ្ញុំនៅស្រឡាញ់តែបើខ្ញុំលែងខឹងណាខ្ញុំក៏អត់ចិត្តដូចគ្នា
នេះសង្សារថ្មីរបស់ខ្ញុំឈប់មករំខានជីវិតខ្ញុំទៀតទេខ្ញុំគិតថាខ្ញុំស្រឡាញ់ទីឯងនេះកុំប្រកាន់អ្នកស្វឹងអីអ្នកស្វឹងនិយាយតែអញ្ចឹងកាត់អីអត់នឹងអត់អីទេអអត់អីទេអូយអីអាយូយខ្ញុំជូនទៅប៉ែតអត់មកឡើងម៉ូតូមកខ្ញុំជូនទៅអត់អីទេអត់អីទេថារកតែមើលថ្ងៃលិចឥឡូវប្រហែលជាតែមិនកាត់ទេអូយអខ្ញុំស្គាល់កន្លែងមួយថ្ងៃលិចនៅនឹងស្អាតណាស់ណាមិនមកចាំខ្ញុំជូនទៅក៏បានដែរចាត់ទុកថាជាការសុំទោសចាំក៏បានដែរប៉ុន្តែមានមួយទៀតអត់អត់បានយកមកផងតែអត់អីទេនៅចិត្តនីតាពេលខូចចិត្តតែងតែយំឈឺចាប់ខ្លាំងក៏ខ្ញុំយំគេបង្ហាញខ្លួនអូយថ្ងៃលិចស្អាតណាស់ពណ៌ទឹកក្រូចបដូរពីយំជួយចាត់មើលថ្ងៃលិចមែនចូលចិត្តចូលចិត្តខ្លាំងទៀតណាចាំបងឯងចូលចិត្តអត់ចូលចិត្តអន្តើបាទបងឯងចូលចិត្តអញ្ចឹងឥឡូវយើងកំពុងមើលថ្ងៃលិចហាញតាមិនបានជាធ្វើមុខស្អុយម៉េចអូមានអីគ្រាន់មិញប្រហែសបេះដូងបងភ័យរឿងគៀអូនឯងខ្ញុំអត់អីទេធ្វើកំភៃមើលអូស្អាតណាស់ថតសិនអឺធ្វើអីនឹងថតរូបអត់ story មិននឹងអខនអាយជាបងឯងឈ្មោះអីចែកខ្លួនឯងចែកខ្លួនឯងមកសំមកឲ្យណាអូខេនេះហើយហើយអូបងឯងឈ្មោះទីមែនបាទខ្ជូតមែនខ្ញុំឈ្មោះប៊ីអញ្ចឹងខ្ញុំ follow ហើយណាហើយតំណែងតំណែងកុំភ្លេចឆាតមកលេងខ្ញុំផងអូខេហើយស្អាតណាខ្ញុំចូលចិត្តណាខានបានមើលយូរហើយយូរម៉េះអេបងដឹងអូបងឯងឯហ្នឹងហេងម៉េះណែចាត់ទុកថាខ្ញុំមកទទួលបងឯងឡើងមកចាំខ្ញុំជួយទៅផ្ទះម៉េចទេខ្ញុំដើរវិញល្អជាងឡើងមកណែខ្ញុំអត់និយាយច្រើនដងឯណាអូមិញលឺគេថាកាប់គ្នាចិត្តនោះកាប់គ្នាកាប់គ្នាមែនអ្ហ៎អឺអញ្ចឹងសុំទៅជាមួយដែរមកទៅមកឡាមកមកណេះពាក់មួកផងThank you.
មកស្មាមហ្មងមានអីណានិយាយត្រង់ត្រង់មកថន់ខ្ញុំមែនអន់ចិត្តជាមួយខ្ញុំរឿងអីនិយាយធំមកក៏មកស្មាអញ្ចឹងមានគិតអីខ្ញុំមានសិតអីត្រូវអន់ចិត្តហើយខ្ញុំក៏មិនហ៊ានអន់ចិត្តដែរអត់ខឹងមែនហឹមមនុស្សយើងមានតម្រូវការរៀងខ្លួនយើងតែងតែចង់បានអ្វីមួយដែលយើងចង់បាននៅពេលដែលយើងអត់បានវាយើងក៏អត់មានសិទ្ធិទៅខឹងណាគេដែរហើយមួយទៀតមនុស្សយើងអាចមានក្តីស្រមៃតែយើងអត់អាចទៀមទាវាបានទេនិយាយពីអីគេហ្នឹងមានអីមិនហើយឥឡូវមួយសង្សារនោះអត់គិតថាចង់ត្រូវគ្នាវិញទេហ៎យ៉ាងដឹងអត់ថានៅលើលោកហ្នឹងមានរបស់ពីរយ៉ាងដែលបាត់បង់ហើយมันអាចត្រឡប់មកវិញបានទេនោះគឺអារម្មណ៍ល្អល្អហើយនឹងទំនុកចិត្តបើមានមនុស្សធ្វើឲ្យបាត់បង់ពីរយ៉ាងហ្នឹងហើយទោះត្រឡប់មកវិញខំប្រឹងធ្វើល្អដាក់ក៏វាអាចដូចដើមវិញដែរយល់អូកុំអោធ្វើអីនឹងពួកខ្ញុំអត់មានរឿងអីត្រូវតាក់ទងជាមួយគ្នាទៀតទេហើយនឹងណា account ខ្ញុំបើអត់ជឿឆែកមើលទេបបោអីគេងាប់ឲ្យមើលឆ្លើយឆ្លើយអត់ប្រួនបន្តិចមើលឲ្យឆ្លើយមកចឹងឲ្យឆ្លើយចាស់មែនអើយអៀនមាត់ទេបើមិនចង់ឆ្លើយចាស់ឆ្លើយបាត់ក៏បានដែរអញ្ចឹងកុំឲ្យតែឆ្លើយដូចមិញបានហើយលាក្រក់ស្ដាប់បាទប៉ណ្ណឹងបាននៅនៅទឹកកបុតបានអត់កើតទេឥឡូវសាក់ហាម្ដងទៀតមកចឹងបបោបាននៅតិចទៀតមកអូបបោបានបបោបាននេះឯងមកធ្វើអីទាំងយប់ហ្នឹងចូលមកក្នុងសិនមកអញ្ចឹងឯងនៅចាំរឿងដែលយើងពឹងឲ្យឯងជួយយើងបានអត់ចាំតើឥឡូវនេះយើងបានជួបនឹងហើយ
ហើយនាងអត់ព្រមត្រូវជាមួយយើងវិញទេគេថាគេមានសង្សារថ្មីហើយហើយម្នាក់នោះគឺជាឯងមែនអត់អូមានមកពីណាមែនទេតាមពិតយើងមួយបបោកមិត្តភក្តិគ្នារាប់អានគ្នាធម្មតាហ្នឹងហើយបើយើងដឹងថាឯងតាក់ទងគ្នាមួយបបោយើងជួយផ្សះផ្សាឯងតាំងយូរបាត់ហើយអូបើអញ្ចឹងឯងជួយណាត់នាងឲ្យជួបយើងបានអត់គ្នាចង់សុំទោសនាងម្ដងទៀតហ្នឹងក្រែងលោបានឯងជួយនិយាយនាងឆាប់ទន់ចិត្តអូខេចាំយើងជួយម្នាក់នឹងជាអ្នកណាគេនោះឬក៏ជាសង្សាររបស់រ៉េម៉ុនប៉ាត់អូគេជាសង្សាររបស់រ៉េម៉ុនកាត់ចិត្តទៅដោបើគេមានសង្សារឯងក៏អាចកាត់ចិត្តបានយ៉ាងងាយស្រួលហៅអូនហៅបងនៅចាំអូននៅហាងកាហ្វេចាំស្អីពីណាអោចាំបាយគ្នាទៅថ្ងៃក្រោយកុំទេមកទៀតប្រយ័ត្នខ្ញុំប្រដឹងណាយ៉ាងអ្នករៀបចំឡើងមែនអត់មត់អត់មត់ចេះ surprise ទៀតទេហ៎ Forgive me ចឹងមានធ្វើអី comment បានរៀបចំកម្មវិធីនេះឡើងបបោឈប់ខឹងតែបងទៅណាឲ្យបងសុំទោសណូគេសុំទោសហាញ់តាបាត់ខឹងគេទៅនេះក៏ដូចគ្នាដែរនេះស្រីស្រីគេប៉ិនខឹងអញ្ចឹងហើយតែយើងលួងតិចគេបាត់ហើយកុំជួយចិត្តទុកគេចោលយូរពេកណានេះក៏ដូចគ្នាដែរនេះ
កុំពិនខឹងច្រើនពេករឿងលមុំលមុំអត់អន់បានអត់អន់ខ្លះទៅអាណិតគេអ្នកខំលួងផងមកណោត្រូវគ្នាវិញបាត់ហើយឃើញទីស្រឡាញ់គ្នាឲ្យបានយូរណាស់ខ្ញុំសប្បាយចិត្តពេកនឹងណាខ្ញុំរំភើបណាស់នេះពេលឃើញអ្នកទាំងពីរត្រូវគ្នាវិញខ្ញុំអស់កាងារហើយត្រឹមចឹងខ្ញុំទៅសិនហើយណាគ្មានសិតអន់ចិត្តនឹងទីយើងមិនមែនគូស្នេហ៍ក្រនតែល្អនឹងយើងមាននិងស្អីឲ្យជួបតែខករឿងដែលកើតឡើងមិនអាចច្បាំងបានថាត្រូវជាអ្វីចង់សួរថាលែងបានគ្នាធ្វើអ្វីបើចិត្តភាន់ក្តីមានរៀងខ្លួនលែងបានគ្នារហូតអាណិតមិនដូចខាងដែរទេស្និទ្ធស្នាលដូចជាមិត្តតែចិត្តបារម្ភដូចគូស្នេហ៍ចង់សារភាពប្រាប់ដែរតែខ្លាចក្រុមយ៉ាងខំការគិតលែងអារម្មណ៍ធ្វើត្រឹមមិត្តរងខ្លាចត្រូវខូចចិត្តបាត់មកគេភាពស្និទ្ធស្នាលមិនអាចប្រាប់ពីអត្តន័យទាំងតមគ្នារាល់ថ្ងៃមិនច្បាស់ក្នុងន័យបែបណាហើយក៏មិនប្រាកដថាវាគឺជាស្នេហាត្រឹមមិត្តធម្មតាតែមានក្តីសុខការស្រឡាញ់តើអ្នកណាអ្នកកំណត់តើដែលដល់ចំណុចណាទើបហៅថាស្រឡាញ់មានសិទ្ធអាចនៅក្បែរប៉ុន្តែគ្មានសិទ្ធជាមិត្តគ្មានសិទ្ធអន់ចិត្តនឹងគេយើងមិនមែនគូស្នេហ៍គេគ្រាន់តែល្អនឹងយើងមាននិស័យអាចជួបតែខករឿងដែលកើតឡើងមិនអាចច្បាស់បានថាត្រូវជាអ្វីចង់ខ້ອຍក៏បែបនេះខ្ញុំមិនល្អត្រង់ណាក្រែងពួកយើងស្លាញ់គ្នាហើយសន្យាមួយគ្នាថាពេលរៀនចប់យើងការកុំដោះខ្ញុំតិចមកអ
ក៏ដល់ខ្ញុំបន្តិចណាឯងឈួតហើយខ្ញុំសុំទោសពួកយមមិញខ្ញុំអត់ដឹងថាមានរឿងអីកើតឡើងហងអត់អីទេខ្ញុំឈួលខ្លួនឯងយើងឆាប់ចេញទៅខ្ញុំមិនចង់ឃើញយើងទៀតទេតែខ្ញុំសុំទោសមែនណាអឺបងចាត់ទុកថាពួកយើងសប្បាយរៀងខ្លួនណាប្រាប់ហើយថាអត់មានរឿងអីទេហើយខ្ញុំក៏ដឹងថាយើងនឹងនិយាយពាក្យនឹងដែរមិញមកយឺនម៉េះសុំទោសបងថ្ងៃនេះខ្ញុំមិនសូវស្រួលខ្លួនទេនេះគឺជាលិខិតលាឈប់របស់ខ្ញុំមិញបានចង់ឈុំដោយសារតែខ្ញុំជាប់មើលម៉ែឈឺនៅស្រុកអញ្ចឹងខ្ញុំសុំទៅសិនហើយបីយ៉ានៅក្នុងបន្ទប់អត់នឹងចានៅតាអត់មានតាណាឯណាប្រយ័ត្នរវល់ធ្វើអីហានអីក៏យូរខ្លាំងម៉េះឆ្ងល់ដែរបើរវល់មិនក៏មិនប្រាំឈប់ចាំហើយអូយអឺ
จะรักเฉลยเฉลยบล็อกเกอร์ให้มาทำไอ้พักสวรรค์เขาจัดไอ้นะก็แต่มนุษย์โดยบางทีจะมาเข้าจัดเรื่องสนาหารจังได้เนาะแต่งกายเงี้ยก็ละอครูซ่าก็ละอสังหารก็สังหารโอ้ยไม่ต้านเนาะมนุษย์เจ้าทว่าไม่อาจกัดบ้านสนาหารชื่อจับนั่งเออชบสันก้มเตือนนะผมช่วยจับโดยที่โยไอมาจับไปโดนผมจังนักกำดอผมยุ่มนักกำดอผมสายนังบานอ่อนบานอ่อนเปลี่ยนโคจะแต่งตายุ่งชื่อจับคลังก็ขยมบังตีไอ้เก็บบังหันคลวนจุดตะพเนกขยมปะดูปียุ่งขยมรีดรีเรื่องล้อกอมเราทัดเทนาคินังบีเกกมดอขยมบ้านตรมมวยเปลจงกร่อยเกก็จะเจนสุดได้บ้องสมกำลังมวยเอ๊ะบ้องตีบ้องอังทั่วการนั่นนั่งเหม็นทั่วการไอ้ห้างกาแฟบ้องนะโอ้ลอยแม่อัดได้ปลาขยำซ่อมาย้ำไอ้กี้เมื่อสั้นสุดได้บ้องสุดได้บ้องสมออเดอร์มวยบ้าบ้องบ้าจำเพลิดบ้องจำบ้องอังออได้ก่อนมันเต้ขยำจำเต้กับบ้านได้อ๋อโอเคย้ำไอ้กี้บ้องกาแฟลาวาโอเคบ้องกูเล่นซะนะบ้องจำเพลิดจำทั่วเอาไอ้บ้องกาแฟบ้องบ้านให้บ้องไทยทีมวยสกอตะโกทอมมาด่าด้วยหัวดองอ่ะบ้องสมตัวบ้องไงนั่งเรื่องระบบติดหายมันไอ้ยูอดไอเยโอนตามสมูลบางทีจำขึ้นจำเจอกับมันได้อดไอเยโอนกูเล่นซะนะอุ้ยอดไอตีบางไอถอยกวาดนั่งให้ยมน่ะอดได้กวาดตั้งแต่กับไอกวาดจำอยู่โอ้ยบางทีตั้งมาแพลนมันไอมาแพลนนั่งเพื่อหายหายตื่นเต้นบางไอจะถอยกวาดนั่งอุ้ยโอ้ยสวีทแหมก่อมสวีทเป๊กใจฉันไอใจขันจู้มนุษย์รอบอ่านคณีนตาใจรอบอ่านคณีไอ้สนัดไอ้โดยสงสัยนึงเอาไอ้เนี่ยกับซาวาปีบางไอ้แต่ทำไมกอดนะกัดถ่ายใบซาวากอดโจชันยืนเลี้ยงแต่งจังจ้านี่จ้าอ๋อคุณอากันใจปีนี้อันไหนเนี่ยสมคณีอ่ะอดเต้มนุษย์รอบอันคณีนตาโอ้ยบังให้บังเองเพื่อมันเองจังอดฮอตเต้อ่ะอดหัวบกกระลึกมาช่วยเต้เหม็นบกกระลึกบังมีนตาตาอดดังไทยเนคลากดเดียวเนคลากดเมายืนอ๋อจังจังขยมมาช่วยเปลขยมตำเน่ฟรีนะยิ่งเล่นยิ่งเหม็นก็มีบ้านตะมดนะยายแมนยายแมนนะจำขึ้นมาช่วยโอเคปันต้าแล้วมาไอ้นักกาแฟขึ้นสั้นมั้ยแมนเพลงจำเพลงนะใช่อ่ะออนไอ้พักไอ้กี้
យកកាហ្វេអេបអូខេតែបងកុំចោលផ្អែមពេកណាព្រោះឯងខ្ញុំអត់ចូលចិត្តផ្អែមទេអូខេណាអស់ម៉ាត់បងអត់អីទេយកទៅអូយធ្វើអញ្ចឹងមិនសមគិតលុយហើយគិតលុយធ្វើអីបើអនាគតទៅអូនឯងគង់តែត្រូវជាតកែស្រីហាងនឹងអាដាលនឹងប៉ណ្ណាបងឯងអញ្ចឹងខ្ញុំតែណាបងបាយបាយបាយថៃបងសំតយោភ្លេចណែអូនអរគុណបាយបាយបាយអេប៊ីប៊ីហឺអឺស្អែកនេះទំនេរអត់ចាឲ្យខ្ញុំកំដរបងឯងសែតទៀតឲ្យមែនអូខេមិនជួបមិនបែកអូខេបាយបាយបងឯងនាំខ្ញុំមកនឹងចឹងកន្លែងនឹងដើមឈើស្នែកន្លែងល្បីនៅកំពង់សោមអូមែនសង្សាតែមកហួងហើយហើយចង់ឲ្យអូនដឹងថាបើសិនអូនមាននាងណាបងនឹងជ្រោណែបើរំខ្លាចអូនស្នែនាក់ស្រីខ្លាចមានពេលបើម៉ាក់ម៉ាក់ខាងនេះខ្លាចអូនជាមនុស្សដែលអូនស្នែហើយមិនចង់បាត់បង់ធ្វើខ្លួនដូចសម្រាប់តែមើលមិនគួរអារម្មណ៍ញាក់ផ្សេងគេកិនបាត់ណាដឹងត្រឹមថាបងត្រូវការមាសមែនចង់លាងអូនទុកមិនអោយញាក់ផ្សេងមកបាយត្រូវគិតពីបងគ្រប់ពេលអាត្មានិយមពេកទេដែលបងលោកលន់ខ្លាំងបែបនេះខ្ញុំរហនចឹងគេអៀនណាហឹមបងទីហ៎ហហាយហោះហាត់ដល់ណាហាមិនក៏ផ្លឹកផ្លឹកអញ្ចឹងហឹមខ្ញុំដឹងថាបងឯងកំពុងសែនប៉ុន្តែកុំសែនយូរពេកណាព្រោះវាកាត់ឡើងហើយហើយតែទៀតឡើងអីហើយអូខេគ្មានអ្នកណាចង់សិតយូរទេគិតទៅបើអត់មានអូនឯងកំដោបងបងមិនដឹងដល់ណាដល់ណីទេនោះថាមិនត្រូវចូលសមុទ្របាត់ហើយខ្ញុំនឹងកំដោបងឯងរហូតកំដោបងឯងតើតែសុខចិត្តឡើងវិញអូខេមែនអត់អូនឯងមកមួយបងអញ្ចឹងសង្សារអូនឯងអត់ថាអីទេតែបងគិតថាអូនឯងអត់មានសង្សារទេបើអូនឯងមានសង្សារអូនឯងមិនមានពេលមកនៅជាមួយបងអញ្ចឹងរហូតទេចាំបងខ្ញុំមានម៉េចបាទអូនឯងមានសង្សារអូនឯងសើចបងលែងឃើញហើយអូប្លុកទៀតហើយមែនទេប្លុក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 ងាកប្លុកខកខើមែនតែខ្ញុំគិតថាបងឯងប្រហែលជាអត់ចិត្តដាច់ទេចុះអូនឯងមានសង្សារមែនអត់ចុះមានមកពីណាបើមានណាខ្ញុំប្រាប់បងឯងឲ្យដឹងមុនគេតែឡើយអត់មានទេសន្យាណាមិនចង់បាត់បង់ធ្វើខ្លួនដូចអូនសង្សារមិនគួរអារម្មណ៍ញាក់ផ្សេងគេកិនបាត់ណាដឹងត្រឹមថាបងត្រូវការមាសមែនក៏មកខាងទៀតតែចង់ឲ្យអូនដឹងថាទុំយើងមិនមែនសង្សារតែបងហួរ
យើងគិតទៅណាច្នានបោកបោកដល់ហើយនេះមានប្រុសម្ដងដល់ទៅ2អញ្ចឹងអញគិតថាវាយកអាទីឬក៏យកអាវិតតែបើតាមយើងគិតណាគិតថាយកអាវិតហើយហើយអាវិតស្អីវាប្រាប់អញហើយហើយថាវាមិនយកវិញទេពេលវាអត់យកវិញអញ្ចឹងអញដូចជាចង់បានចង់សែងតអ្មិចទេនេះចង់សែងមែនសួរវាទៅនោះចាំបាច់សួរអីអញគ្រាន់ចង់ស៊ីចោលចាំបាច់សួរចាំបាច់សុំអីដែរហីហើយឡើងឆ្លើយណែមិញអញនិយាយលេងទេណានឹកទីនឹកទីអញចុះវិតអឺសួរចង់ដឹងមិនមែនចង់បានទេវិតវិតអស់អារម្មណ៍ស្រឡាញ់យូរហើយនឹងកុំប្រាប់ថាអញស្រឡាញ់ទីពួកហែងជួយគិតមើលអញចិត្តឈួតឯនេះចង់បានទីហែងស្រឡាញ់គេហែងប្រាប់គេទៅហេប្រាប់ប្រាប់គេមិនខ្លួនស្រីហ៎អញ្ចឹងគេអត់ស្រឡាញ់ខ្មាស់គេអឺតែអញគិតថាទីក៏ស្រឡាញ់អញវិញដែរច្បាស់អត់ច្បាស់អឺបើគិតថាគេស្រឡាញ់ហើយសារភាពទៅអញ្ចឹងអឺសារភាពទៅឆាប់ចំហែងក៏សំគ្នាជាមួយអាទីនឹងដែរបាយស្រឡាញ់គ្នាមួយអាទីហ្នឹងយើងបានផឹកកាហ្វេហ្វ្រីរាល់ថ្ងៃហើយញ៉ាំចាខ្វៃទៀតណោះអាក្មេងឈួតក្មេងឈួតតាមមកបងយូរហើយណែក្រែងនឹកខ្ញុំអីពេលនេះខ្ញុំមកហើយមិនលេងយ៉ាងចឹងណែតែយើងឡើងយើងតមួយកភ្លៀងដល់បងផ្ទះខ្ញុំហ៎វាកំពុងដាស់រំលឹកខ្ញុំឲ្យសារភាពប្រាប់បងហើយអាយឈួតហើយត្រូវហើយខ្ញុំវាឈួតខ្ញុំឈួតព្រោះមិនហ៊ានសារភាពមែនហើយខ្ញុំក៏ឈួតព្រោះមិនស្គាល់ខ្លួនឯងឈួតដោយសារបងបងឯងដឹងអត់បានហើយឈប់សម្លាញ់ទៅខ្ញុំហត់ណាស់ខ្ញុំអត់មានពេលកំណត់ឯងទេព្យាយាមស្ដាប់បេះដូងខ្ញុំម្ដងទៀតខ្ញុំមកទីនេះដើម្បីរកបងខ្ញុំខ្លាចបាត់បងបងហើយខ្ញុំក៏ចង់មើលថែបងមួយជីវិតដែរអញ្ចឹងហើយអ្នកឆាតទៀតបងខ្ជូតអត់ខ្ជូតខ្ជូតជាងណាទាំងអស់បញ្ចោទទេអីមានបានបញ្ចោទទេគេសរសើរចេញពីចិនចេញពីបេះដូងណាអង្គុយលេងសិនមកអូខេចង់ញ៉ាំអីចាំបងធ្វើឲ្យផ្ទាល់ដៃញ៉ាំអីក៏បានដែរឲ្យតែបងឯងធ្វើឆាទាំងអស់ហ្នឹងអង្គុយសិនតែអញ្ចឹងចាំតិចបងទៅធ្វើអញ្ជើញអរគុណនិយាយអញ្ចឹងអូនឯងសាមហាងអញ្ចឹងមកនិយាយអត់ថាអីទេអត់អីផងមកនិយាយឥឡូវស្រួលណាស់ដោយសារអីខ្ញុំប្រាប់ថាបងឯងបើកហាងកាហ្វេហ៎ឲ្យមកនិយាយថាបងឯងគាត់ថាគាត់ចូលចិត្តក្មេងណាចេះគិតហើយចេះរកស៊ីហើយមកនិយាយស្គាល់បងដែរស្គាល់តាព្រោះអីខ្ញុំណែនាំបងឯងឲ្យគាត់ស្គាល់អញ្ចឹងទៅឥឡូវប្រាប់ថាមកលេងហាងបងឯងទៅក៏អត់ថាអីទេហើយចង់ទៅណាប្រាប់តែឈ្មោះបងឯងទៅទៅដល់ណាក៏គាត់ឲ្យទៅដែរល្អហើយអញ្ចឹងបងកំពុងរកបបួលអូនឯងជិះម៉ូតូដើរលេង
ទៅណាជិះចូលក្នុងបេះដូងស្មោះបងប៉ណ្ណាស្មោះមែនណាជឿអត់មិនជឿទេស្មោះមែនណាអត់ជឿឯបបោអុយសូរីបងច្រឡំប៊ីមិននឹងហៅថាទៅដែរតែឥឡូវបងឯងហៅឈ្មោះខុសហើយអត់ទៅងងឯងលួងខ្ញុំបងច្រឡំតាអត់ទេខ្ញុំងងឯងលួងភ្លាមខ្ញុំរៀនងងតែបងឯងហ្នឹងមានអញ្ចឹងទៀតមិនអញ្ចឹងលោកមុនណាបងឯងងងដាក់ខ្ញុំឲ្យប្លុកខ្ញុំខ្ញុំតាមទៅលួងបងឯងដល់ផ្ទះឥឡូវលួងខ្ញុំវិញមកចិត្តតែមានហ្មងតើបងនោះក៏បានដែរសំទោសណាប៊ីបងច្រឡំប៊ីមិនមែនបូប៊ីមិនមែនបូឯងប៊ីល្អជាងបូប៊ីខ្យូតជាងបូប៊ីស្អាតជាងបូប៊ីគួរឲ្យស្រឡាញ់ជាងបូបូទៀតប៊ីស្វិតម៉េចមិញខ្ញុំថាមកខ្ចប់កាហ្វេផឹកតែឥឡូវខ្ញុំឆ្អែតបាត់ហើយអត់រំខានអ្នកទាំងពីរទេតោះយើងទៅវិញនិយាយមុនហ្នឹងគាត់លើអត់ហ៎មិនបាច់ខ្វល់ទេអូអញ្ចឹងអត់បានទេអញ្ចឹងខ្ញុំទៅតាមគាត់មកវិញសិនប៊ីមិនបាច់ទៅតាមទេបងគាត់ទៅលឿនណាខ្ញុំតាមគាត់អត់ទាន់ផងអូនឯងតាមបូបូអត់ទាន់តែបងតាមអូនឯងទាន់ហ៎នេះសង្សារអូនឯងឆាត់មកគេចាំនៅកន្លែងញ៉ាំអីបងអានឆាត់អស់ហើយក៏ហក់បងសិតតែអត់យកសង្សារទីបើមានសង្សារថាប្រាប់បងមុនគេគ្រប់យ៉ាងសត្វកាកកហកទាំងអស់ខ្ញុំអត់ហ៊ានប្រាប់បងឯងពួកឯងបងឯងថាបើសិនជាខ្ញុំមានសង្សារបងឯងឈប់និយាយរកខ្ញុំហើយម្លុកខ្ញុំចោលទៀតប៊ីអូនឯងដឹងអត់ថាពេលដែលយើងនៅជាមួយគ្នាបងតែងតែគិតថាអូនឯងជាបូបូទាំងកាយវិការពាក្យសម្ដីចរិតអូនឯងសឹងនឹងខាតដូចបូបូហ្មងហើយអីដែលបងខ្លាចបំផុតណាគឺខ្លាចអូនឯងមានសង្សារព្រោះបងគិតថានៅពេលដែលអូនឯងមានសង្សារអូនឯងលែងសូវមានពេលមកកំដរបងទៀតហើយហើយមិនអាចធ្វើឲ្យបងសើចមិនអាចធ្វើឲ្យបងញញឹមដូចមុនទៀតទេបងឯងកុំគិតអញ្ចឹងមើលខ្ញុំនៅតែស្រឡាញ់បងឯងតដាលតាហើយពេលតំណែខ្ញុំមកលេងបងឯងរហូតតាអ
ឲ្យខ្ញុំសំទោសណាហើយខ្ញុំក៏ហក់បងថាខ្ញុំអត់មានសង្សារកុំអន់ចិត្តមើលឈួនបងមានសិទ្ធិអីត្រូវអន់ចិត្តអូនឯងបងមានតែសប្បាយចិត្តពេលដែលអូនឯងរកក្តីសុខឲ្យខ្លួនឯងឃើញឥឡូវទៅញ៉ាំអីមួយសង្សារទៅនោះគេកំពុងចាំឈប់សិនប៊ីបងសុំខ្ចីទូរស័ព្ទសិនបានអត់សប្បាយចិត្តហើយតាបងប្រាប់អូនឯងថាបងសប្បាយចិត្តហើយបងសប្បាយចិត្តពេលដែលអូនឯងរកក្តីសុខឲ្យខ្លួនឯងឃើញចាំទៅទៅកុំឲ្យគេចាំយូរអ្នកចូលមកជីវិតខ្ញុំអ្នកធ្វើឲ្យខ្ញុំញញឹមតែថ្ងៃនេះអ្នកធ្វើឲ្យខ្ញុំយំយំខ្លាំងលើមុនហើយដឹងទេថ្ងៃនេះអ្នកឈានជើងចេញគ្មានថ្ងៃវិលមកវិញទេខ្ញុំក៏មិនអាចហាមឃាត់អ្នកដែរអរគុណក្តីសុខត្រឹមមួយពេលជាការចងចាំមួយជីវិតដឹងថាមិនអាចបញ្ឈប់ពេលបែកតែមិនដឹងស្អែកត្រូវរស់បែបណាត្រូវរឹងមាំរបៀបណាខត់ចិត្តកុំនឹកគេបែបណាទៅអូហូអ្នកចូលមកជីវិតខ្ញុំអ្នកធ្វើឲ្យខ្ញុំញញឹមតែថ្ងៃនេះអ្នកធ្វើឲ្យខ្ញុំយំយំខ្លាំងណែហីមកស្ងំនឹងសោះអាយខំត្រូវនៅបន្ទប់ណែប៊ីមានសង្សារហើយប
ត់យល់កែងថាអត់ស្រឡាញ់អាប៊ីហើយមកខូចចិត្តធ្វើអីមានខូចចិត្តណាច្បាស់អត់ច្បាស់ហើយមានខូចចិត្តទេគ្រាន់តែអត់សប្បាយចិត្តនៅតែអត់យល់បើអត់ស្រឡាញ់មានអីអត់សប្បាយចិត្តហើយមិនយើងហើយយល់ទេយើងស្រឡាញ់រាប់អានដោយប្អូនអញ្ចឹងព្រោះគេច្រឡើមគួរឲ្យស្រឡាញ់ហើយពេលដែលយើងខូចចិត្តណាអាប៊ីតែងតែកំដរយើងពេលដែលនៅជាមួយគេយើងតែងតែចាត់ទុកគេជាបោបោតែឥឡូវគេមានសង្សារហើយគេប្រកាសជាគ្មានពេលមកកំដរយើងទៀតទេហើយថាទៀនកុំខំប្រឹងពេកអារឿងស្នេហានឹងឥឡូវវាអញ្ចឹងណាហើយផឹកប៉ុណ្ណឹងបានហើយមកទៅផ្ទះអញងុយដេកហើយនេះបាត់ហើយអញអើយម៉េចអត់ឲ្យអញសើចមកឲ្យអញយំមែនឥឡូវបើចង់ឲ្យអញយំណាអញយំឲ្យមើលភ្លាមហ៊ុយណែកុំធ្វើអញ្ចឹងមើលអញភ័យណានេះកុំព្រោះដោយសារប្រុសម្នាក់ដល់ថ្នាក់ហ្នឹងណាអញភ័យណានេះអើយអញខឹងអានឹងដល់ហើយនេះអញចង់តែទៅជេរវាហើយនេះតែអញតែខ្លួនឯងក៏បានដែរHello ខ្ញុំរំខានជាងអត់ខ្ញុំសុំសុំមួយបានអត់បានតើមានអីយ៉ាងជាមួយមីត្រូវជាអីនឹងគ្នាមិនបានសួរអញ្ចឹងប្រាប់មកប្រាប់ឲ្យធំមកខ្ញុំអត់អីទេសង្សារគ្នាខឹងគ្នាហើយនាងមកកំពុងសោមនេះគ្នាមិនមែនលេងសើចទេគ្នាស្រឡាញ់នាងគ្នាអត់ចង់បាត់បង់នាងទេភាពមើលភាពឲ្យធំមើលខ្ញុំមួយ2សង្សារគ្នាអូមានអីសំគ្នាតាសំគ្នាខ្លាំងយើងមួយដេវីតក៏សំគ្នាដែរអរគុណតែខ្ញុំថាចាញ់គូយើងជាមួយបេបេក្មេងហើយស្អាតឈុតសំជាមួយយើងខ្លាំងហ្មងអរគុណអរគុណដូចគ្នាប៉ណ្ណឹងបានហើយអញ្ចឹងខ្ញុំអត់រំខានយើងទៀតទេអរគុណបានថាត្រូវជីវិត
ទេគ្នាត្រូវទៅភ្នំពេញវិញថ្ងៃនេះឯងយើងចង់អរគុណឯងផងអរគុណឯងច្រើនហើយណាអរគុណរឿងអីមើលថានាងឲ្យទៅបានល្អទៅយើងសប្បាយចិត្តហើយតែរឿងគ្រប់យ៉ាងអត់ដូចឯងគិតទេណាខ្ញុំខ្ញុំបានប្រាប់ហាញតៃថាពួកយើងអត់អាចដូចដើមវិញទេអូនចង់ឲ្យបងធ្វើម៉េចទៀតបងតាមលួងអូនអស់ពិធីហើយនេះចាប់ពេលឆ្លុះគ្នាមិនមែនលួងគ្រប់ពេលខ្ញុំខឹងចឹងតែងតែបន្ទោសខ្ញុំថាខ្ញុំអត់ចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងចាប់ពេលណាជាមានដឹងចឹងធ្វើអីអត់បានខ្ញុំខឹងចឹងជាពិសេសហល់ពេលឈប់គ្នាម្ដងម្ដងយើងទុកខ្ញុំចោលរហូតពេលដែលយើងទុកខ្ញុំចោលនឹងឯងជាពេលបង្រៀនឲ្យខ្ញុំចេះកាត់ចិត្តអត់ទេបបោបងស្រឡាញ់អូនលើខ្ញុំកាត់ចិត្តបានណៃខ្ញុំបញ្ជាក់ម្ដងទៀតណារវាងខ្ញុំនឹងយើងពីរអ្នកយើងទោះព្យាយាមបែបណាក៏អាចនៅដើមវិញដែរបាច់ហត់តាមលួងមនុស្សស្រីដែលប្រកែកខឹងដូចខ្ញុំទេអត់ទេណាបបោបោថ្ងៃក្រោយកុំទុកគេចោលទៀតណាបបោអូយធ្វើម៉េចហាទីតាម៉ាអាទីតាណាចុះវាថាមកលើថាបបោត្រូវទៅភ្នំពេញវិញថ្ងៃនេះឯងប្រហែលជានាងកំពុងត្រៀមចំអីវ៉ាន់បើឯងស្រឡាញ់នាងឯងទៅខត់នឹងទៅហើយវានៅមើលស្អីទៀតនោះហ៊ុយនឹងងប់ប្រត់ដល់ណាទៀតនោះមកបានហើយនៅស្នាស្នាដល់ណាទៀតឡើងណានមកនៅងប់ងល់លំប្រោះដល់ណាទៀតគេមិនមកទេThank you.
ម៉េចបាននៅនឹងពេលដែលខ្ញុំខូចចិត្តខ្ញុំមកទៅនឹងរឿងឈឺចាប់ខ្ញុំជួបច្រើនហើយតែពេលដែលដឹងថាបូបូទៅវិញវាលើសពីឈឺទៀតចុះបូបូមិនបានមកនឹងមែនទេតាមពិតទៅខ្ញុំត្រូវត្រឡប់ទៅពេញវិញហើយតែខ្ញុំចង់មកទីនេះជាលើកចុងក្រោយព្រោះវាជាកន្លែងដែលយើងជួបគ្នាដំបូងហើយខ្ញុំក៏ចង់ធ្វើតាមបេះដូងខ្ញុំខ្ញុំស្រឡាញ់ជើងទីស្រឡាញ់មានសិនអាចនៅក្បែរស្រឡាញ់ខ្លាំងប៉ុណ្ណាបាត់អាចធ្វើជាសងសារគ្នាបានក្នុងអារម្មណ៍កំពុងហូរហែងទុំអ្នកទុំនងយើងលើសពីមិនហើយមែនទេចិត្តដឹងច្បាស់ថាស្នេហ៍តែចង់សួរថាកុំជុំលៀងមើលគ្នាធ្វើអ្វីបើចិត្តភក្តីមានរឿងខ្លួនលៀងបាំងគ្នារហូតអានឹងបេះដូងខ្លះដែរទេស្និទ្ធស្នាលដូចជាមិត្តតែចិត្តបារម្ភដូចគូស្នេហ៍ចង់សារភាពប្រាប់ដែរតែខ្លាចគ្រប់យ៉ាងខំកើមីអូននេះដូចមែនមីអូនថ្ងៃមុនចាអឺអូនឯងប៉កែមែនណាដូរមុខរហូតឯងខំតសើតសំគ្នាមួយមីអូននោះឥឡូវដូរមុខទៀតអាអូនឯងឆ្វាក់អឺបងបងឯងយកថៃធីដូចរត់ដងនឹងមែនអូចាចាចាំខ្ញុំដល់ឲ្យបងណាអូខេនេះបងអរគុណបងចាអរគុណកាត់អីប៊ីមានដឹងរឿងនេះអត់ខ្ញុំមានអារម្មណ៍ថាខ្ញុំកំពុងជាប់ឈ្មោះជាអ្នកទី3ហើយត្រូវអត់អ្នកទី3អីគេបង1 2គ្រាន់តែរាប់អានគ្នាតាហើយគេក៏មានសង្សារគេដែរបងថ្ងៃមុនប្រាប់អូនឯងថាបងសង្សារគ្នាបងក៏ហក់នឹងអត់ទេខ្ញុំខន់តែខ្លាចជាប់ឈ្មោះជាអ្នកទី3យល់អូនអាចប្រច័ណ្ឌមែនដឹងនេះប្រច័ណ្ឌមែន
បើប្រច័ន្ទថាប្រច័ន្ទទៅមើអូយកុំអញ្ចឹងមើបបោបបោបបោអីនេះមើអូយបបោបបោបានខឹងទៅបបោអូយបបោម៉ាបបោបានខឹងទៅបបោអូយបបោអូយអូយបបោបងសុំទោសបបោបបោនឹងមានតែអូនហើយនឹងបងអង្គុយសាសងគ្នានៅក្នុងពន្លឺច័ន្ទដូចចាំងស្រស់ស្អាតបើសិនមានអូននៅក្បែរប្រាំចង់អត់ក្រយ៉ាងតែជាសង្សារបងអូននៅជាវងតែនៅស្រងអំចាចាំពន្លឺមកវិញហើយសង្ស្រងបបោចាបងចាំប្រាប់អូនថាបងដឹកអូននឹងព្រមអូនអាចដឹងមិនបានបងណាត់អូនឯងមកថ្ងៃនឹងអត់ខ្លាចអីកន្លែងនឹងគឺជាកន្លែងដែលយើងជួបគ្នាដំបូងហើយក៏ជាកន្លែងដែលយើងត្រូវមកជួបគ្នាម្ដងទៀតអញ្ចឹងទៅបងចង់ឲ្យកន្លែងនឹងវាខ្លាំងទៅជាកន្លែងកន្លែងអីរៀបការជាមួយបងបានអស បងគាត់កើតអីបងជំងឺគាត់មានអាការៈធ្ងន់ធ្ងរខ្លាំងដូច្នេះតើឆាប់ជាបានទៅបានខ្ញុំទៅសិនណាជំងឺគាត់មានអាការៈធ្ងន់ធ្ងរខ្លាំងដូច្នេះតើឆាប់ជាបានទៅបានតិចមកបងចាំបាច់ហើយមកបងមិនធាក់ខ្ញុំណាឯងឃើញមករយៈនឹងវាអាសាវល់មកមិននឹកស្មានថាលើកនេះធ្វើធ្ងន់ដល់ឋាននឹងសោះមកបងកុំកាត់អែសោះណាអឺអូយមិនទីដាច់ចាញ់ចឹងអូយអូយមានតែបនសានព្រះឲ្យតាមថារសាបបអូយសាធុងលោកគ្រូប៉ែនអ្នកជំងឺគាត់មិនហើយបាទអ្នកជំងឺត្រូវការអ្នកបរិច្ចាគភ្នែកអ្នកបរិច្ចាគភ្នែកសង្ឃឹមតែភ្លឺភ្លឺវិញមកអើយអូយយើងសប្បាយចិត្តណាស់នេះអើយកំភៃអីណាហ្វ្រេនThank you.
ច្បាស់ហេ friend ច្បាស់ហេ hello អបអសាទរបងអាចមើលឃើញវិញហើយអូយមើលឃើញច្បាស់ហេច្បាស់ហេណែអាទីវាຕົកឲ្យទទួលយកទៅឃើញហើយបងសូមផ្ញើក្របភ្នែកមួយគូននេះដើម្បីមើលភាពស្រស់ស្អាតនៃពិភពលោកជាមួយអូនទោះជាថ្ងៃក្រោយយើងមិនបាននៅក្បែរគ្នាតែបងនឹងចងចាំថាអូនគឺជាមនុស្សដែលបងស្រឡាញ់ខ្លាំងជាងគេបងសូមទោសដែលចាកចេញពីអូនសូមទោសដែលមិនមានវត្តមាននៅពេលដែលអូនបាត់ភ្នែកតែបងពិតជាមិនចង់ធ្វើជាបន្ទុកឲ្យអូនមើលថែមនុស្សដែលមើលមិនឃើញដូចជាបងទីពីមនុស្សម្នាក់ដែលស្រឡាញ់អូនខ្លាំងបំផុតខូចចិត្តតែងតែយំឈឺចាប់ខ្លាំងក៏ខ្ញុំយំគេបង្ហាញខ្លួនជូតទឹកភ្នែកខ្ញុំបដូរពីយំខ្ញុំរីករាយរឿងល្អកំរោថិតថេរខូចចិត្តម្ដងទៀតមែនទេមើលឃើញទេអត់ឃើញផងអញ្ចឹងប្រយ័ត្នប្រយែងបន្តិចទេបាទអរគុណឈប់សិននាងឈ្មោះអីខ្ញុំឈ្មោះឆេខ្ញុំឈ្មោះទីអ្នកធ្វើឲ្យខ្ញុំញញឹម